គឺរថយន្ត Fortuner ធ្លាក់ទឹកទន្លេ10ម៉ោងទើបស្រង់បានចាគឺរថយន្តស្រីទំនើប Fortuner បើកបរនៅក្នុងពេលរាត្រីធ្លាក់ទឹកទន្លេមេគង្គអស់រយៈពេលជាច្រើនម៉ោងដោយអ្នកបើកបរបានអះអាងថាមូលហេតុដោយសារតែគេប្រឹងអស់ចុងចាគឺប្រឹងអស់ពេញទំហឹងបួងចង្កូតបត់តែបត់មិនកើតហាក់ដូចជាអ្នកទាញចង្កូតមិនឲ្យបត់កើតទើបបណ្ដារថយន្តឡើងលើខឿនរបាំងថ្មចិញ្ចាំថ្នល់និងធ្លាក់រអិលតាមកម្មចន្ទាថ្មតានេងចូលទៅដេកត្រាំក្នុងទឹកទន្លេមេគង្គយ៉ាងត្រជាក់ស្លឹបចាគឺសម្រាប់នេះគឺជាហេតុការណ៍មួយដែលសំណាងល្អដែរនៅក្នុង1000គ្រោះថ្នាក់ដែលអ្នកបើកបរត្រូវបានរំដោះខ្លួនតាមកញ្ចក់ខាងឆ្វេងដោយសុវត្ថិភាពហេតុការណ៍រថយន្ត Fortuner ធ្លាក់ទឹកនេះបានកើតឡើងនៅវេលាម៉ោង12ជាងយប់ឈានចូលថ្ងៃទី4ខែកញ្ញាឆ្នាំ2013ត្រង់ចំណុចកម្មចន្ទាតនេងមុខចំហៀងសន្តាគមមនោរមស្ថិតនៅក្នុងភូមិទី11សង្កាត់ក្រុងខេត្តកំពង់ចាមបើតាមលោកវរៈស្នេហ៍ត្រីផាន់ប៊ុនណានាយរងការិយាល័យព្រហ្មទណ្ឌកម្រិតស្រាលបានឲ្យដឹងថាក្រោយពីបានទទួលប័ណ្ណបញ្ជាពីលោកស្នងការរងខេត្តលោកបានដឹកនាំនឹងកងកម្លាំងចុះត្រួតពិនិត្យហេតុការណ៍ជាក់ស្ដែងនៅក្នុងរថយន្តសេរីទំនើប013ម៉ាក Fortuner ពណ៌ស្ករពាក់ស្លាកលេខបណ្ដោះអាសន្ន2738បើកបរដោយឈ្មោះសេនធាភេទប្រុសអាយុ30ឆ្នាំស្រុកកំណើតនៅភូមិកំពង់ក្ដីស្រុកជីក្រែងខេត្តសៀមរាបបច្ចុប្បន្នបម្រើការងារដឹកបុគ្គលិកឲ្យក្រុមហ៊ុនគូបតានៅចៅអង្រេទីក្រុងភ្នំពេញហើយមុនពេលកាត់ហេតុតាមចម្លើយរបស់អ្នកបើកបររថយន្តបានឲ្យដឹងថានៅពេលថ្ងៃគេបានដឹកបុគ្គលិកក្រុមហ៊ុនគូបតាមកពីក្រុងសួងមកស្នាក់នៅសណ្ឋាគារមនោរម្យក្នុងក្រុងកំពង់ចាមហើយរួចគេបានជិះរថយន្តទៅហូបពងទាកូនព្រមទាំងបានផឹកស្រាបៀអានឈើចំនួន1កំប៉ុងរួចក៏បានបើកបររថយន្តនោះត្រឡប់មកសម្រាប់វិញនៅក្នុងគណៈពេលដែលបើកបរមកដល់ចំណុចកើតហេតុខាងលើស្រាប់តែរថយន្តរបស់ខ្លួនកាច់ចង្កូតមិនកើតហាក់ដូចជាមានអ្នកណាមកទាញចង្កូតមិនឲ្យកាច់រួចទើបរថយន្តបើកឡើងលើខឿនថ្មរួចហើយក៏ចុះទឹកទន្លេមេគង្គតែម្ដងអ្នកបើកបរក៏បានបញ្ជាក់ដែរថានៅពេលដែលគេចេញពីកន្លែងហូបពងទាកូនគេបានចុចកញ្ចក់ឆ្វេងចុះបន្តិចទើបគេបើកចេញដំណើរដោយមិនបើកម៉ាស៊ីនត្រជាក់ទេហើយនៅពេលដែលរថយន្តធ្លាក់ទឹកគេបានសង្កត់កញ្ចក់ចុះរុញចេញពីរថយន្តហែលតម្រង់មកគោកទើបរស់មានជីវិតលោកនាយការិយាល័យបានបញ្ជាក់ទៀតថាក្រោយពេលកើតហេតុសមត្ថកិច្ចក៏បានទូរស័ព្ទទៅហៅប្រជាពលរដ្ឋខ្មែរអ៊ីស្លាមមកជួយមុជយករថយន្តនៅក្នុងតម្លៃ500ដុល្លារដោយឡាយរថយន្តស្ទូចគេយក350ដុល្លារដោយស្រង់ចេញពីទឹកទន្លេមេគង្គដាក់មកលើថ្នល់នៅម៉ោងជាង10ថ្ងៃទី4ខែកញ្ញាឆ្នាំ2013ជាស្ថាពរហើយរថយន្តត្រូវបានម្ចាស់អូសបន្តយកទៅទីក្រុងភ្នំពេញដើម្បីធ្វើការជួសជុល។